ងគេថាដល់រឿងបផាបានឃើញសល់មែនការីក្នុងចិត្តការមានណែមានក្លិនចំឡាយតើខាតមែកាមដងឯណាតាមពិតបុផាជាឈ្មោះស្រស់ស្រីធ្វើឲ្យក្មេងងប់ញ័រចិនណាក្មេងអាផប់ជាប់ចិត្តប្រាថ្នាមានយកសង្ខារស្ដាច់ឲ្យមរណាដូចណានឹងស្រីបងសូមលំទួសួរអូនបូផាសូមបើមេត្តាសំដោះប្រណីសូមអូនអានំដល់ចិត្តកុំឲ្យបងខ្សែក៏នៅតែស្មើក្នុងនេះខ្ញុំចិនប្រងដែលស្មោះដូចបងអបកាទាំងកងលើទ្រូមរណៈនៅមុខស្នូបងចាជំនួសបូនណែអារូបបងស្មាក់ចង់នៅរួមរាំង